អ្នកសិក្សាស្រាវជ្រាវតែងតែពឹងផ្អែកសំខាន់លើភស្តុតាងដែលបានរកឃើញនៅទីកន្លែងមួយដើម្បីបញ្ជាក់អំពីវប្បធម៌និងជីវិតរស់នៅប្រចាំថ្ងៃរបស់មនុស្សពីអតីតកាលអញ្ចឹងដោយថាជាអ្នកសិក្សាវិភាគសិក្សាវិភាគទៅពេលទៅដល់កន្លែងដល់ឡងណាមួយកន្លែងទីតាំងណាមួយឃើញភាពច្បាស់ឃើញភាពមុនគេឃើញភាពដំណើររឿងតាមលើទីណាហើយនៅអេផ្សេងផ្សេងទៀតហើយចឹកបានខាងបច្ចៈឡើងវិញបានបង្ហាញពីវត្តមានដែលរស់នៅពីសម័យប្រាដែលរស់នៅពីសម័យប្រាគាត់មកដល់ទីតាំងហ្នឹងហើយមកដល់ទីតាំងហើយនេះជាវត្ថុតាងដ៏សំខាន់មួយប្រើជាសមិទ្ធកម្មក្នុងការបញ្ជាក់អំពីវត្តមានរបស់មនុស្សមកតាំងទីលំនៅជាបណ្ដោះអាសន្នឬអចិត្រ័យនៅទីកន្លែងណាមួយនោះមនុស្សបូរេប្រវត្តិសាស្ត្ររហូតដល់សម័យអង្គរបានផលិតនិងប្រើប្រាស់ភាជន៍ជាសម្ភារៈសំខាន់សម្រាប់ជីវិតរស់នៅប្រចាំថ្ងៃភាជន៍ក៏ត្រូវបានប្រើជាគ្រឿងលម្អសម្គាល់ពីភាពសម្បូរបែបក្នុងគ្រួសារនីមួយៗផងនិងប្រើជាគ្រឿងសក្ការៈបូជាផងដែរដើម្បីដឹងពីសម័យកាលឬក៏អាយុកាលនៃភាជន៍ណាមួយអ្នកបរាណវិទ្យាបានសិក្សានិងវិភាគដោយធ្វើការប្រៀបធៀបទៅលើវត្ថុធាតុបាច់ចម្លាក់និងរូបសន្តានទាំងមូលរបស់ភាជន៍យើងដឹងថាវត្ថុធាតុមួយស្ថិតក្នុងស្ថាបត័យទី1ភាជន៍ដែលមានលក្ខណៈដែលជាធោដែលមានលក្ខណៈធោដែលមានរូបរាងខវែងមកឫសទៅនឹងបាតខាងក្រោមទាំងមូលបង្ហាញយ៉ាងដូចថាអូគឺស្ថិតនៅក្នុងសតវត្សទី1ចុះទៅក្រោមទៀតមានស្ថិតនៅក្នុងសតវត្សទី1រហូតដល់ចុះទៅក្រោមទៀតរហូតដល់ស្ថិតនៅក្នុងសតវត្សទី5នៃមុនសតវត្សទី1ហើយអញ្ចឹងយើងចង់បង្ហាញពីរឿងសម័យកាលយើងធ្វើការសិក្សាពីមួយសំខាន់សម្រាប់ប្រភេទលឿនជាងការវិភាគតាមបែបវិទ្យាសាស្ត្រកម្មកបងមួយប្រសាជាធ្វើការសិក្សាប្រភេទពលារភាពសិក្សាប្រភេទពលារភាពវាជួយឲ្យយើងដឹងពីខ្លួននិងពីជាបឋមទូទៅអ្វីដែលយើងធ្វើនៅសិក្សាទៅតំរូបរាងលក្ខណៈនិងរូបរាងលក្ខណៈនិងរចនាវិបាកអស់អានេះយើងមើលទៅពីកិរិយាបែបសំណពោផាត់បានយើងសិក្សាពីទីទាំងពីតែគេធ្វើការសិក្សាជ្រាបបាត់វិជាសាស្ត្រពីកំណត់អាយុកាលហើយចាំបានយើងអាចជួបមកទីបង្ហាញពីសម័យកាលបានលក្ខណៈនឹងរូបរាងផុសពីវិស័យការសិក្សារបៀបនេះផ្ដល់ភាពងាយស្រួលនិងរហ័សជាងការសិក្សាតាមរយៈបច្ចេកទេសកាបូន14